សួស្តីបងប្អូនអរគ្នាដែលអ្នកកើត8ជាង9ជាងណាសិតតែមានបទពិសោធន៍ក្រាស់ក្រែលជាមួយនឹងការច្រូតកាត់ហើយច្រូតផងហែកផងបោកផងសិតតែកំពូលហើយម្នាក់ម្នាក់ទើបតែឥឡូវបានស្រួលហើយបងប្អូនដែលកើតសេរីក្រោយមិនដែលបានច្រូតទេតាមមើលហើយថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបចងកដាបតិចដោយសារកដាបមានចំណងឈ្មោលហើយនិងចំណងមេបាទខ្ញុំពងចងនេះចំណងឈ្មោលតែងមកកាត់មកគុំមកយកមកចងហ្មងបាទប៉ុន្តែអ្នកខ្លះចេះចងចងអត់ជាប់ដែរព្រោះរបូតវិញហើយមួយទៀតចំណងញីចំណងញីនេះកាត់មកពីរគុំយកមកគួចជួលគ្នាអញ្ចេះហើយចងដូចតែគ្នាទេបើគាត់ថាមួយយើងប្រើពីរគុំទល់មុខគ្នាហើយចងប្រភេទនេះសម្រាប់ស្រូវដែលខ្លីៗហើយបើស្រូវវែងគេចងចំណងឈ្មោលឲ្យលឿនបាទហើយចាស់ចាស់គាត់ចេះហើយដល់ឡែកក្មេងៗមួយចំនួនឬក៏ភាគច្រើនគាត់អត់ចេះដោយសារគាត់អត់ដែលច្រូតសោះឥឡូវប្រើម៉ាស៊ីនច្រូតដល់បាទថ្ងៃនេះមករំលឹកជាគុណនៅខ្សែខ្លួនឯងនៅពតច្រូតហងដឹកហងព្រោះយើងច្រូតជ្រៅតំណើបឯតិចតួចដល់ពេលអញ្ចឹងធ្វើខ្លួនឯងទៅខ្ជិលជួលម៉ាស៊ីនច្រូតគេវា